បាទជំរាបសួរខ្ញុំឈ្មោះប្រាក់ផលមនីណាខ្លួននៅខេត្តកំពង់ស្ពឺហើយខ្ញុំពីមុនខ្ញុំមានបញ្ហាក្រពះពោះវៀនហើយនឹងជំងឺសន្លាក់ឆ្អឹងហើមដៃហើមជើងហើយនឹងគោះក្នុងប្រមាត់ណាគឺកន្លងមកខ្ញុំបានប្រើតាមពេលនោះអស់ហើយដល់ប្រើស្អីខ្លះមកប្រើទៅវាយូរប្រើយូរទៅវាធ្វើទុកក្រពះគេទុកពោះវៀនហើយណាមួយទៀតគោះក្បាលយូរយូរទៅឡើងចង់គាំងលេបថ្នាំបារាំងយូរទៅវាចង់គាំងគោះក្បាលដល់ពេលហើយទៅខ្ញុំបានឃើញនៅក្នុង Facebook ឃើញនេះថ្នាំ Pharmacy 3នឹងខ្ញុំក៏មិនទាន់ហ៊ានប្រើឡើយបាទខ្ញុំមើលហើយមើលទៀតហើយយកទៅពិចារណាថាមិនក៏អា Pharmacy គាត់តែលៀបសោះមិនក៏វាទៅព្យាបាលក្នុងខ្លួនកើតហើយខ្ញុំក៏ពិសារជាមួយប្អូនខ្ញុំនឹងហើយប្អូនខ្ញុំក៏ឃើញអញ្ចឹងគាត់ថាឥឡូវបងឯងប្រើខ្ញុំចេញលុយឲ្យបងឯងបងឯងស្ដាយលុយពីមុនស្ដាយលុយឲ្យចប់គាត់តែលៀបទៅវាអាចទៅជឿដល់ក្នុងវាអត់ជឿអញ្ចឹងដល់ពេលអញ្ចឹងបងខ្ញុំវាចេញលុយឲ្យអានេះតម្លៃ65ដុល្លារអញ្ចឹងណាហើយក៏ខ្ញុំសាកមើលព្រោះវាឈឺខ្លាំងពេកបើក្បាលជង្គង់វាហើមប៉ុណ្ណាណីហើយខ្ញុំជិះតែអាទិសនេះទេអាទិសនេះជិះតែអាទិសទេហើយខ្ញុំដើរអត់រួចទេសួតក្មួយខ្ញុំហួរអីយំដេកចំតិតក្តិតយំរហូតហើយពេលអញ្ចឹងទៅបងប្អូនខ្ញុំនឹងឲ្យលុយទៅទិញអាថ្នាំអា Pharmacy ហ្នឹងមកប្រអប់ទៅសាកមើលមកប្រអប់ខ្ញុំដឹងថាវាលែងចុកចាប់លែងឈឺអីហើយអញ្ចឹងថាអូថ្នាំហ្នឹងត្រូវហ៎ហ្នឹងវាពិសេសសម្រាប់ខ្ញុំដល់ពេលអញ្ចឹងខ្ញុំក៏ទិញមកប្រអប់អឹបទិញលក្រោយបានទិញពីរប្រអប់ខ្ញុំលៀបទៅដឹងថាធូរក្នុងខ្លួនក្នុងប្រាណហ្មងហើយអាដែលខ្ញុំមានរោគគ្រោះក្នុងប្រមាត់នោះអីក៏អត់ធ្វើទុកហើយក្រពះពោះវៀនគឺពីមុនខ្ញុំញ៉ាំបាយអត់កើតទេខ្ញុំញ៉ាំតែប្រមោឯងខ្ញុំញ៉ាំប្រមោរាប់ឆ្នាំហើយមិនមែនថានេះញ៉ាំប្រមោរាប់ឆ្នាំដល់ពេលហើយអញ្ចឹងទៅខ្ញុំលៀបអាឆ្នាំហ្នឹងក្រពះពោះវៀនក៏បាត់អាគ្រោះតម្រង់នោះក៏លែងអើក៏គ្រោះក្នុងប្រមាត់ក៏លែងធ្វើទុកហើយអាជើងខ្ញុំនេះខ្ញុំប្រើប្រហែលជាអស់3ខ្លងវាបាត់ហើមបាត់ហើមបាត់អីប៉ុន្តែគាត់វាមិនទាន់បាត់មែនតើទេហើយខ្ញុំក៏បន្តប្រើអា Pharmacy នឹងបន្តទៅទៀតទៅឥឡូវហ្នឹងខ្ញុំប្រើអស់ច្រើនណាស់មិនអស់ប្រហែលជា10ខ្លងហើយ10ខ្លងឃើញថាខ្ញុំនឹងជាសះស្បើយមែនតើណាជាសះស្បើយបងដល់ឥឡូវហ្នឹងខ្ញុំក៏ផ្ដាំបងប្អូនដែលមានជំងឺដូចខ្ញុំហ្នឹងមានជំងឺក្រពះពោះវៀនគ្រោះក្នុងប្រមាត់ហើយនឹងជាពិសេសឈឺសន្លាក់ឈឺសន្លាក់បងឆ្នាំនេះបកាក៏សន្លាក់ពួកខ្ញុំឈឺផ្ទាល់ហើយបាទខ្ញុំដឹងថាខ្ញុំលៀបទៅដឹងថាបាត់ហើមសន្លាក់ហើមអីហើយបាត់ឈឺបាត់អីឥឡូវនេះខ្ញុំអាចដើរបានដើរអីហើយឥឡូវហ្នឹងហើយអញ្ចឹងហើយសូមបងប្អូនបើសិនតែមានបញ្ហានឹង
ជំងឺដូចខ្ញុំអញ្ចឹងហើយសូមសាក់ប្រើមើលអាហ្នឹងសាក់ប្រើមើលមិនមែនថាខ្ញុំប្រាប់ថាឲ្យជឿខ្ញុំអីទេសាក់ប្រើទៅសាក់ប្រើទៅដឹងហើយពួកខ្ញុំវាជឿដោយសារឆ្នាំហ្នឹងហើយអញ្ចឹងហើយបើបងប្អូនអាចចង់សាក់សួរខ្ញុំបានទូរស័ព្ទលេខខ្ញុំមានលេខ012 68 5152ហើយលេខមួយទៀត016 93 ហើយនឹង081ហ្នឹងហើយបណ្ដឹងហើយខ្ញុំអរគុណណាស់នឹងឆ្នាំដែលថាហ្វឺបិចស៊ីនេះដែលវាមើលទៅវាអស្ចារ្យមើលឆ្នាំនឹងដូចជាឆ្នាំទឹកអញ្ចឹងខ្ញុំមិនដាល់ជួបដែរខ្ញុំមិនដាល់ជួបប្រទេសដែរអាណាដែលគាត់តែលាបនៅលើស្បែកលាបជីបចរយើងលាបទៅជាក្នុងខ្លួនប្រាណយើងអានឹងវាគួរថាវាអត់ជឿទេតែដល់ពេលខ្ញុំប្រើទៅឆ្នាំនេះខ្ញុំជឿ 100% បាទ